ៀងឆាយខ្ញុំកាត់ឆ្កាដាក់ឈ្មោះផ្លូវថ្មីណាវិថីវណ្ណាទៅបាន4លាន subscriber កូនសិស្សខ្ញុំមកញ៉ាំបាយសាលាទៅពេញរ៉ាប់ This is Rat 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 Producer អាចារ្យអ្នកខ្លះហៅខ្ញុំគ្រូអាចារ្យខ្ញុំមិនដោះកម្មកិរិយាទៅណាមកណាចូលចិត្តបសល់បានក្មេងៗចូលចិត្តស្ដាប់ខ្ញុំខ្ញុំមិនដោះឆាន់តែដូចចាប់ហាត់ប្រាណខ្ញុំមិន Super Hero ដូចសម្រាប់បងប្អូនជាអ្នកខ្លះOkay.